នេះបងប្អូនជើងកូនក្មេងបងប្អូនអើយនិយាយមែនអាណិតខ្លាំងណាស់បងប្អូនអើយនិយាយទៅជើងកើតតង់សងខាងហ្មងអូយសាហាវណាស់អាតិចក្រាញ់នេះបងប្អូនអើយតតតាមដានជើងកូនបន្តិចតើមិនតាមដានទេគឺអត់ដឹងថាជើងគាត់កើតតិចក្រាញ់ទេបងប្អូនអញ្ចឹងបានថាបងប្អូនអើយជើងកូនក្មេងក៏ដោយមនុស្សចាស់ក៏ដោយតងន់អ្នកតងន់ពោះធំកូនខ្ចីក៏ដោយកូនងាក់កូនងាក៏ដោយ តើត្រូវកើតតិចក្រាញ់ហើយគឺវាកើតហើយអញ្ចឹងបើសិនជាកូនកើតតិចក្រាញ់ហើយស្រោតមកឆែកមើលបងប្អូនចាចាំឲ្យកូនប្រាប់នៅមិនងាយទេបងប្អូនអើយមិនងាយតែហ្មងព្រោះក្មេងៗគាត់ខ្លះគាត់ប្រកែទ្រាំបងប្អូនអឺមកអឺបានហើយបានហើយ OK ហើយអូនហើយ ខាងនឹងវាគល់ធំ